ណឹងហើយក៏សូមខំបៃភ័យទោសបងប្អូនរាល់កំហុសឆ្គងមិនមានចេតនាដើម្បីឲ្យបងប្អូនអត់អន់សុពលចិត្តទេណឹងព្រោះតើជាដើម្បីបញ្ជាក់នៅសក្តីពិតនឹងយើងរៀនពីធម្មជាតិពីធម្មតានឹងគឺលក្ខណៈសាមញ្ញរបស់ធម្មជាតិយើងវិញខ្លួនយើងហ្នឹងជំរាបសួរបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះគឺវីដេអូមួយខ្សែទៀតឲ្យ ហើយខ្ញុំតាំងពិគ្រឹកមកខ្ញុំព្យាយាមផ្តិតយកនៅថ្ងៃរះហើយនឹងថ្ងៃដែលវាម៉ោង9ហើយម៉ោង12ហើយនឹងថ្ងៃបរសីលហើយបន្តមកគឺថ្ងៃលើកតទៅវិញហើយនេះមានអត្តន័យយ៉ាងម៉េចគឺខ្ញុំចង់បញ្ជាក់អំពីសិក្តិពុតរបស់ធម្មជាតិទាំងអស់ព្រមទាំងសិក្តិយល់ដឹងនៅសិក្តិពុត នៅក្នុងធម្មជាតិទាំងអស់ដែលវាមានភាពប្រែប្រួលហើយហើយពិតទៀតហើយធម្មតាពេលព្រឹកវាមិនត្រូវជាតែយើងនៅផ្ដាល់ពេលវេលាឲ្យបន្តិចតើនៅពេលម៉ោង9ហ្នឹងថ្ងៃនិងជិះកម្ដៅមកកាន់តែក្ដៅឡើងក្ដៅឡើងហើយនៅពេលថ្ងៃត្រង់ម៉ោង12កាន់តែក្ដៅថ្ងៃបាក់រស្មីទៅក៏ក្ដៅដែរហើយនៅពេល តែថ្ងៃជ្រេហើយគឺបន្តយនៅកម្ដៅបន្តិចម្ដងបន្តិចម្ដងម្ដងទៅដល់ថ្ងៃលិចណាព្រោះរឿងទាំងអស់នេះយើងអាចមានការយល់ដឹងហើយយកប្រៀបធៀបនៅក្នុងជីវិតរបស់យើងគឺពិតណាស់ជីវិតយើងក៏អញ្ចឹងដូចគ្នាដែរកើតហើយធុំបន្តិចជំទង់ហើយថ្ងៃត្រង់គឺថាពេញវ័យ បន្តពីពេញវ័យហើយវ័យចំណាស់តិចម្ដងតិចម្ដងឈានទៅរកអីទៅរកភាពលិចមែនលិចវាមិនចម្រើនឡើងវិញណាហើយនេះក៏ត្រូវតែឲ្យយើងយល់ទៅទួលយកឲ្យយើងយកមកដើម្បីជាបត់ពិចោតក្នុងការយល់ហើយនឹងយកមកអនុវត្តក្នុងជីវិតរបស់យើងព្រោះជីវិតរបស់យើងវារំបាក់រំពើកវាអត់ទៀងទេម្ដងល្អម្ដងអាក្រក់ម្ដងទៅនៅធម្មតា ធម្មតាយ៉ាងណាធម្មថឥឡូវនិយាយថាធម្មតាធម្មតាជាអ្វីគឺជាធរធរគឺធម្មតាធម្មតាគឺជាប្រកក្តីប្រកក្តីគឺជាការមិនមិនខុសការនៅលំនឹងគឺគឺវាប៉ុណ្ណឹងឯងវាប៉ុណ្ណឹងហើយធម្មតាមានន័យថាវាវាមិនជាលំបាកហើយវាក៏ momentum ជាស្រណុកវិញវានៅចាំកណ្ដាលដោយថ្ងៃអញ្ចឹងវាវាធម្មតាណាវាជារឿងធម្មតាគឺវាជីវិតយើងកាលណាជួបនៅភាពលំបាកវានឹងទៅជារឿងធម្មតាវិញហើយហ្នឹងហើយវានឹងវានឹងប្រែប្រួលទៅជាធម្មតាវិញគឺវាមិននៅនឹងជាដអដដែលទេបងប្អូនមើលឃើញទេឃើញជារឿងធម្មតាទេ គឺលក្ខណៈសាមញ្ញគឺថ្ងៃរះមកនឹងច័ន្ទកម្ដៅហើយរឿងធម្មតាយ៉ាងណិចវាជាលក្ខណៈសាមញ្ញគឺថាវានឹងឡើងកម្ដៅហើយបន្តពីឡើងកម្ដៅហើយវាត្រូវតែចុះឬដាច់ខាតវាត្រូវតែចុះជិងតែម្ដងហើយនៅក្នុងដែងជីវិតរបស់យើងក៏វាដូចគ្នាយ៉ាងដែរណាវាមិនមែនតែរឿងអាក្រក់ទាំងអស់វាមិនមែនជាជារឿងល្អទាំងអស់ទេ ហើយគេថាធម្មតាគឺវាមិនសបាយគឺមិនកើតទុកហ្នឹងឯងដោយរាងកាយយើងអញ្ចឹងថាវាមិនជាក្តៅពេកវាមិនត្រជាក់ពេកធម្មតាហ្នឹងឯងអាហ្នឹងវាជារឿងធម្មតាអាយុវ័យទាញមករោឬធម្មតាទាំងអស់អាយទាំងអស់នេះគឺប៉ិតប៉ុន្តែក្នុងការដែលយើង យើងដ th ឹងយើងគ្រាន់តែដឹងថាថ្ងៃរះថ្ងៃត្រង់ថ្ងៃរះហើយនឹងម៉ោង9ពាជះកម្ដៅថ្ងៃត្រង់កាន់តែក្ដៅថ្ងៃបាក់អេសៀលក៏ក្ដៅប៉ុន្តែយើងដឹងច្បាស់ថាវានឹងថយកម្ដៅទៅយើងគ្រាន់តែដឹងប៉ុន្តែយើងអត់យល់នឹងយើងមិនយល់ទេណាបើកាលណាយើងយល់ហើយឬយើងព្រមទទួលយកនៅអវ័យវៃនៅក្នុងជីវិតរបស់យើងនឹងអវ័យវៃដែរ មាននៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងគឺដូចជាថ្ងៃចឹងហើយយើងគ្រាន់បើថាយយើងយល់យើងយល់អានេះយល់ជ្រៀបតែម្ដងថាអូចឹងប៉ុន្តែយើងគ្រាន់តែដឹងយើងមិនមានការយល់ទេព្រោះអថាយយល់ហើយបើយល់ហើយអ្នកណាដែលធ្វើនាំឲ្យខ្នើចិត្តឬសោសំឡេងมันល្អហើយនឹងអ្នកដែលបង្កនៅសត្វត្រូវ ចាំព្រោះយើងយើងនឹងមានភាពលមមហ្នឹងហើយលមមព្រោះអីយើងយល់ថាធម្មតាចំលោះទាំងអស់បើយើងមិនតឥឡូវយើងនិយាយតិចនិយាយថាគេមកលេងផ្ទះយើងដាក់ផ្លែឈើទៅទួលគេបើគេមិនបរិភពតែផ្លែឈើនោះទៅទៅអ្នកណាគឺទៅមកចាស់ដើមឃើញហ្នឹងយល់ហើយណាមានន័យយល់ថាថ្ងៃត្រជាក់ទៅព្រឹក មក9ជាកម្ដៅមកហើយនៅថ្ងៃត្រង់វាកាន់តែក្ដៅហើយថ្ងៃបរិសិលក៏ក្ដៅដែរប៉ុន្តែយើងដឹងថាវានឹងថយកម្ដៅទៅថយទៅថយទៅហើយហើយនៅក្នុងការដែលយើងរសនៅយើងត្រូវមានការយល់លើខ្ញុំនិយាយអញ្ចឹងគឺថាវាគង់តែរត់សាត់បាត់ទៅនៅក្នុងចំនួននៅក្នុងការទោះចិត្តអ្វីផ្សេងផ្សេងវាមិនដូចចិត្តយើងទេឥឡូវយើងចង់ឲ្យតិចដូចព្រឹកចង់ឲ្យក្ដៅ មិនចង់ឲ្យក្តៅនៅពេលម៉ោង9ម៉ោង12ម៉ោងពេលល្ងាចចង់ឲ្យថ្ងៃនៅជាព្រឹកគឺយើងចង់ឲ្យបានទេណាគ្រាន់តែយល់ទៅបានណាកាលណាយើងយល់ដឹងទៅវាមានបញ្ញាមួយយ៉ាងថាអូចឹងមែនណាចឹងហើយណោះយើងយល់នៅដោយស្មារតីភាពស្ងប់ស្ងាត់បើយើងនិយាយឲ្យច្បាស់ទៅបើយើងយល់ពីរឿងហ្នឹងមិនមែនការដឹងទេណាអ្នកណាក៏ដឹងដែរ បို့យើងយល់ជ្រាបច្បាស់ពីរឿងនឹងអូចឹងមែនហើយយើងនឹងរសនៅដោយស្ងប់ហើយមានភាពនៅអនុគ្រោះដល់អ្នកដេញធ្វើខុសមើលលឿយើងច្រើនច្រើនហើយនឹងខាងផ្លូវកាយគឺយើងអត់ទន់បានដោយច្រើនច្រើនហើយតាមផ្លូវចិត្តក៏សង្កេតពីនិតព្រោះអីចិត្តនឹងវាវាអត់នៅនឹងទេដូចជាត្រី ដែលយើងយកមកពីក្នុងទឹកធម្មតាត្រីវាចូលចិត្តទឹកណាស់ហ្នឹងចូលចិត្តឃើញរបស់ល្អហ្នឹងល្មមល្អដាក់លើគោកមកបើម្រើហ្នឹងហើយវាសົບខាងផ្លូវកាយសបាយខាងផ្លូវចិត្តបន្តតែចង់ឲ្យសុកនៅនៅកាយគឺត្រូវតាមានការស្វែងយល់នៅសក្តីពិតរបស់ធម្មជាតិធម្មជាតិហ្នឹងគឺធម្មតាហ្នឹង ធម្មតាគឺសាមញ្ញនឹងដូចជារឿងខ្សែវីដេអូនេះដែលខ្ញុំថតជាផុសតាំងរឿងទឹកអស់ហ្នឹងប៉ិតអញ្ចឹងហើយហ្នឹងក៏សូមអរគុណក្រើនចំពោះបងប្អូនទាំងអស់តែជួយគ្រប់គ្រងជារៀងរហូតហើយខ្ញុំអត់មាននៅកន្លែងដល់សមគួរទេគឺកន្លែងសមគួរខ្ញុំគឺនៅក្នុងឡានហ្នឹងឯងទើបស្ងាត់ទើបជាកន្លែងសមគួរដែលជាពេលវេលាដល់ល្អបំផុតចំពោះខ្ញុំ មកចឹងមកខ្ញុំប្រឹងចែកដំឡែកនៅអវ័យដែលជាប័តពិសោតរបស់ខ្ញុំធម្មតាដើមឈើតែវាមានមកលុបហើយគឺគេចូលចិត្តជ្រកហើយមកលុបចំពោះដើមឈើវាជាប្រយោជន៍ដល់អ្នកដទៃដោយសារខ្ញុំដឹងជាប្រយោជន៍កើតមកពីក្នុងការហ្វឹកហាត់នឹងប័តពិសោតដែលត្រូវការហ្វឹកហាត់រឿយរឿយមិនមែនហ្វឹកហាត់ម្ដងអាចធ្វើបានទេគឺ ថាលៀនកោតដងគឺថាច្រើនណាវាច្រើនមែនតேណាយើងធ្វើហើយធ្វើទៀតយើងព្យាយាមយល់នៅប្រយុទ្ធវិញខ្លួនរបស់យើងហើយនឹងយើងព្យាយាមយល់នៅក្នុងជីវិតរបស់យើងទៅបាននៅជោគជ័យបន្តិចបន្តួចប៉ុន្តែខ្ញុំមិនជាអ្នកដែលថាបានសម្រេចគោលដៅទាំងអស់តែគ្រាន់ថាផ្លូវដែលខ្ញុំធ្លាប់ដើរហើយនៅពេលឱកាសដែលមានដង្ហើមដកចេញចូលគឺថាអ្នក តែមិនដឹងខ្យល់អីណាតែមិនដឹងខ្យល់អីយ៉ាប់ហើយហើយជាក៏ប្រឹងប្រែងចែករំលែកនោះឲ្យតែខ្ញុំមានហ្នឹងហើយគឺចែកចែករំលែកចេញពីក្នុងចិត្តរបស់យើងនេះគឺទ្រលំទលាយគឺចែករំលែកมันអស់ទេហើយសំដីអ្នកប្រាជ្ញទាំងអស់មិនមែនស្មៅមាសទេគឺថាសំដីអ្នកប្រាជ្ញទាំងអស់គឺមានមានតម្លាយ លើសនៅវត្ថុដ៏មានតម្លៃនៅលើផែនដីនេះទៅទៀតសម្តីអ្នកប្រាជ្ញគឺថ្លៃជាងផែនដីទៅទៀតมันមានវត្ថុណាដែលអាចប្រៀបធៀបនឹងតម្លៃនោះបានតែព្រោះអីតម្លៃនៃសេចក្តីសុខមានន័យថាសុខភាពខាងផ្លូវចិត្តកាលណាយើងបានសេចក្តីសុខមួយថ្ងៃឬមួយក៏យើងផុតនៅសេចក្តី អំពីការឈឺចាប់ទាំងផ្លូវចិត្តលើកាយយើងមិនអាចយកលុយទៅទិញឬក៏វត្ថុណាទេវតាប្រអិនប្រព្រំណាជួយយើងបានទេយើងជាអ្នកសម្រេចនឹងเวสนาដោយខ្លួនឯងមិនមានអ្នកណានរណាម្នាក់អាចជួយយើងបានទេដើម្បីសម្រេចនឹងเวสនារបស់ខ្លួនឯងបានតើលតែមានការយល់ដឹងនិងយកទៅអនុវត្តជារឿយៗមិនមែនធ្វើម្ដងបានទេគឺធ្វើប្រចាំជីវិត ដល់តែខ្ជលអស់ទៅអញ្ចឹងអូខេសង្ខេបប៉ុណ្្នឹងចុះខ្ញុំជម្រាបលានិងជួបបងប្អូននៅខ្សែវីដេអូជាបន្តបន្ទាប់ទៀតអរគុណច្រើនបាយបាយ